ឡូណាំ អាឡូបងតាវ៉ាន់ឥឡូវខ្ញុំមកដល់ភ្នំពេញហើយហើយបងឯងនៅណាហ្នឹងហ៎គេប្រាប់ថាពីមួយថ្ងៃទៀតបានមកអូយខ្ញុំធុញណាទៅខ្ញុំមកភ្លាមភ្លាមតែម្ដងទៅឥឡូវបងតនេអត់អឺប្រហែលជាមិនបានទេព្រោះឪពុកម្ដាយក្មេកបងមកលេងមកអីទេអញ្ចឹងបើបងរវល់ក៏រវល់ចុះត្រូវហើយឥឡូវបងមានប្រពន្ធហើយបងត្រូវយកចិត្តឪពុកម្ដាយក្មេកបងឯងអញ្ចឹងហី សុំទោសពុកម៉ែគឺខ្ញុំមានការចាំបាច់នៅខាងក្រៅហើយត្រូវតែឥឡូវហ្នឹងហើយមិនដឹងថាស្មោះម៉ានខ្ញុំត្រឡប់មកវិញទេ អត់អីទេកូនបើកូនរវល់ការងារទៅចុះណា បាទ ទៅចុះកូនពុកមិនថាអីទេ បាទអរគុណពុកម៉ែបងទៅណា រវល់ធ្វើស្អីអញ្ចេះបានក្របើកទ្វារមែនមិនធ្វើមកចឹងណាបងបងចាំច្រាឡើងចុកជើងអស់ហើយនេះ ហើយចុះគេថាបងឯងថាមកអី បងណាដាច់ចិត្តចោលអូនហ៎ មើលបងឯងកុំធ្វើអញ្ចឹងមើល ណាំបងនៅមិនដឹងមកទេនេះជិះបងសប្តាហ៍ហ្នឹងនឹកអូនខ្លាំងមែនទែនហើយពេលបានជួបអូនហ្នឹងគឺបងសប្បាយចិត្តណាស់ នេះបងធ្វើអញ្ចឹងដាក់ខ្ញុំហើយចុះប្រពន្ធបងបងគិតយ៉ាងម៉េចក្រែងពីមុនណាបងស្រឡាញ់គេសឹងអីហី ពីមុនណាអញ្ចឹងមែនតែឥឡូវបងគ្មានអារម្មណ៍រស់នៅជាមួយនឹងនាងទេព្រោះអីគេបង្ហើយកដោយដាក់បងខ្លាំងពេកហ្នឹង នេះប្រហែលជាគេនៅនឹកសង្សារចាស់គេតែដឹង បងមិនខ្វល់ទេបើគេនៅសង្សារចាស់គេគេចង់ត្រឡប់ទៅវិញបងលេងគេចោលពេលណាក៏បាន នេះបងចង់លេងលះហីខំរៀបការអស់ឲ្យទាំងពាន់មិនបងចង់ឲ្យពួកគេទៅរស់នៅជាមួយគ្នាអញ្ចឹង មែនតែបងមិនដឹងថាសង្សារចាស់គេនោះជាណាគេទេ សង្សារចាស់គេគឺសម្លូតនឹងឯង សម្លូតចុះគេណែតាក់ទងជាមួយគេ ពីមុនតាក់ទងតែពេលនេះឈប់តាក់ទងឯងព្រោះគេធ្វើខ្ញុំឈឺចាប់ពេកប៉ុន្តែសម្រាប់ខ្ញុំគ្មានបញ្ហាអីទេតែខ្ញុំមិនចង់ឲ្យបងរងគ្រោះដូចជាខ្ញុំទោះបីគេរៀបការជាមួយនឹងម៉ៃក៏ដោយតែចិត្តគេនៅតែនឹកគិតដល់នាងកែជានិច្ច មិនក៏ឲ្យដឹងនៅច្បាស់មែន ព្រោះព្រឹកមិញខ្ញុំបានទៅស៊ើបមើលថាពួកគេមិនព្រមចុះដំណេកជាមួយនឹងគ្នាហើយខ្ញុំមានផុសតាងចាប់ថ្នាក់គេបានទៀតមូលហេតុនេះហើយព្រោះតែគេនៅស្រឡាញ់នាងកែវ បើសិនរឿងហ្នឹងពិតដូចណែនិយាយមែនណាបងមិនព្រមឲ្យពួកគេធ្វើចឹងជាដាច់ខាតគេមិនអាចធ្វើជុះធ្វើភ្លៀងគម្រាមបេះដូងបងបានទេ វាត្រូវតែអញ្ចឹងហើយព្រោះបងធ្លាប់និយាយប្រាប់ខ្ញុំហើយតើហើយបើគេមិនឲ្យយើងបានសេចក្តីសុខយើងក៏ត្រូវតបទៅវិញដែរ អឺនេះលោកសម្រាប់ចិត្តច្បាស់ហើយថាមិនចូលគេងក្នុងមុងនេះ នៅទៅប្រហែលជាមិនអីទេព្រោះកាលពីល្ងាចមិញខ្ញុំបានយកថ្នាំបាញ់មូសបាញ់ហើយហើយ អញ្ចឹងក៏ល្អដែរតាមចិត្តលោកចុះខ្ញុំចូលគេងមកនេះអញ្ចឹងចុះសុំម៉ែ ជប់ស្មាននេះហើយអត់តសម្រាននេះហើយម៉ែ ម៉ែអត់តងុយទេកូនម៉ែមានរឿងខ្លះចង់ប្រាប់កូនហើយនឹកឃើញអីក៏ពហោះមកជួបកូនតែម្ដងទៅ ថ្មនេះហើយប្តីឯងអត់ទាន់ត្រឡប់មកវិញទេហ៎ដាវ៉ាន់គេអាសាដើរយំអញ្ចឹងមែនទេកូននេះញឹកញាប់ដែរហ៎អត់ទេម៉ែលុះត្រាតែគាត់រវល់ទៅគាត់មកវិញយប់ជ្រៅម៉ែមានរឿងខ្លះចង់ប្រាប់កូនពីរឿងបណ្ដាំមរតកពុកឯងឥឡូវពេលនេះគាត់កំពុងតែធ្វើបណ្ដាំមរតកជាមួយម្ដាយក្មេកឯងហើយហើយនៅសក់ហេតុអីក៏ពុកគាត់ចង់ធ្វើបណ្ដាំមរតកអញ្ចឹងម៉ែអូយម៉ែមិនយល់ពីបំណងគាត់ទេកូនអ្វីដែលគាត់ធ្វើឬគាត់សម្រេចហើយម៉ែពិបាកនឹងជំទាស់គាត់ណាអត់អីទេម៉ែអញ្ចឹងចាំកូនទៅពិគ្រោះរឿងនេះជាមួយគាត់ខ្លួនឯងចុះអញ្ចឹងម៉ែមានរឿងតែប៉ុណ្្នឹងឯងដែលចង់ប្រាប់កូនណាកូនសម្រាប់ទៅម៉ែទៅទុកម៉ែវិញហើយចាម៉ែនិយាយយ៉ាងណាទៅធ្វើឲ្យពុកផ្លាស់ប្ដូរចិត្តបានខ្ញុំនឹងដាវ៉ាន់នៅមិនទាន់ចាស់សម្រងគ្នាទាំងស្រុងនោះទេទោះបីជាខ្ញុំរៀបការជាមួយគេហើយក៏ដោយក៏ចិត្តយើងទាំងពីរនៅតែឆ្ងាយពីគ្នាខ្លាំងណាស់ខ្ញុំសម្រាប់ណែបងកំណងអាចគ្រប់ពេលហ្នឹងអញ្ចឹងយប់នោះមកឯងអត់ទៅផ្ទះទេហ៎អូខេមកទៅផ្ទះទេបងនៅកំណងឯងទល់ភ្លឺអញ្ចឹងខ្ញុំទៅកន្លែងមកផ្លែសិនណាអូខេអើស្រួលថ្ងៃនេះខ្ញុំស្វឹងតែខ្ញុំស្វឹងចិត្តចាប់ពីថ្ងៃស្អែកទៅខ្ញុំមិនដែលនឹងស្វឹងទៀតទេខ្ញុំនឹងសងអ្វីៗគ្រប់យ៉ាងដែលបងធ្វើដាក់មកលើខ្ញុំចាំតែមើលទៅអូនបងបងសំឡូនបងចេះបារម្ភពីខ្ញុំដែរបងបារម្ភពីអូនតាណាគេអញ្ចេះអ่ะណែបងមកពីណាទេអេឯងចង់ដល់សោះយើងទៅណាអូទេលោកច្រឡំខ្ញុំក៏ជួយនាងទៅទៀតតើអាបាយទៅទៅយើងមើលថៃនេះវិញមិនក៏ខ្ញុំកេងអោគេអញ្ចឹងនេះបើគេដឹងខ្ញុំខ្មាស់គេស្លាប់ហើយមិនក៏អូនងើបព្រលឹមហ៎ខ្ញុំងើបលឿនអញ្ចឹងខ្ញុំមិនដូចអ្នកខ្លះទេគេងតែមួកអីតែមួកមកពីបងចូលគេងយប់ជ្រៅពេកអញ្ចឹងតែយប់មិញបងយល់សប្តិល្អឃើញស្រីស្អាតគេងឲ្យបងមកយប់ទល់ភ្លឺពេញមកយប់បងស្រោមស្ទើរតែមិនបានព្រោះតែខ្លាចប្រពន្ធប្រច័នហ្នឹងណាប្រហែលជាយល់សប្តិឃើញសង្សារឲ្យមកទៅនោះហើយខ្ញុំនេះណាខ្ញុំមិនចេះប្រច័នផ្ដេសផ្ដាស់នោះទេព្រោះថាមនុស្សខ្ញុំនេះចិត្តទលាយខ្លាំងណាស់តែពាក្យចាស់គេពោលថា ម្ទេសណាមិនហិលស្រីណាមិនប្រច័នប្តីនោះនេះយ៉ាតាបាត់បងទឹកភ្នែកជូតបាល់ជង្គង់ទៅហើយតើតែយូរដេកយសពទៅញាក់យូរហើយយប់មិញណៃស្វឹងខ្លាំងមែនទែនស្វឹងតសន្លប់ឈឹងហ្មងឲ្យខ្ញុំសុំទោសណាដែលខ្ញុំស្វឹងអញ្ចឹងតែយប់មិញណាបងឯងមានធ្វើអីខ្ញុំអត់អេយប់មិញណៃចាប់ដើមមុនតាបងក៏បដ ாய் តាមដំណើរដែរទៅអូយបងឯងខូចម៉េចហ៎គេចំណេញលើកខ្ញុំទៅរត់តែលើកហ្នឹងថាអញ្ចឹងក៏បានដែរតែពេលដែលនៅជាមួយអូនបងមានសេចក្តីសុខខ្លាំងមែនទែនអើយស្ដាយពីមុននោះណៃព្រមរៀបការជាមួយបងកុំអីមកដល់ឥឡូវនេះបងប្រហែលជាមានក្តីសុខខ្លាំងណាស់នេះមកពីបងឯងតាខ្ញុំមកមិនហ៊ានប្រថុយមួយបងឯងម្ដងទៀតទេបងឯងជាអ្នកធ្វើខ្ញុំរៀងចាហើយហើយជុំនិយាយមិនសប្បាយចិត្តទេអូយបានហើយទៅបងប្រញាប់ប្រទេសប្រយ័ត្នឪពុកម្ដាយក្មេកបងស្ដីបន្ទោសឲ្យអូខេចាំបងទៅគិតទៅបងដាវ៉ាន់នៅតែស្រឡាញ់ខ្ញុំតាបើអញ្ចឹងមែនណាខ្ញុំមិនគួរណាបណ្ដោយឱកាសល្អនេះចោលនោះទេព្រឹកនេះអូនចេញទៅខាងក្រៅជាមួយលោកជំទាវហ៎ចាពុកវាប៉ុន្តែរសៀនតិចខ្ញុំត្រឡប់មកវិញទេអូថ្ងៃនេះខ្ញុំមិននៅផ្ទះទេអ៊ំជួយមើលការក៏ត្រូវជំនួសខ្ញុំផងជាពិសេសជួយអម្រអ្នកដឡងឲ្យបានល្អផងកុំឲ្យគេត្រឡប់ទៅវិញនិយាយដើមខ្ញុំបានចាលោកស្រីអ្នកម៉ាក់មានការចេញទៅក្រៅមែនទេម៉ាក់មែនហើយកូនម៉ាក់កូនណាក៏ទៅជាមួយដែរអញ្ចឹងមិនឃើញម៉ែរៀបចំខ្លួនតាំងពីព្រឹកអ្នកដឡងខ្ញុំសូមអនុញ្ញាតអ្នកដឡងស្រីទៅខាងក្រៅដើរលេងជាមួយខ្ញុំបន្តិចមិនអីទេអ្នកដឡងជួយតាមសម្រួលចុះអ្នកដឡងថ្ងៃហើយប្រញាប់ទៅចាអរគុណពុកខ្ញុំមានរឿងនិយាយជាមួយពុកពីរឿងបណ្ដាំមរតកមិនក៏កូនដឹងម៉ែកូនជាអ្នកប្រាប់ហ៎ចាពុកហេតុអីក៏ពុកឆាប់ធ្វើបណ្ដាំមរតកម៉េចពុកយល់ឃើញថាសុខភាពសប្តាហ៍ថ្ងៃវាមិនទៀងទាត់ទេពុកចង់ធ្វើបណ្ដាំមរតកនេះឲ្យហើយដើម្បីកុំឲ្យវាពិបាកណាបើពុកធ្វើក៏ធ្វើទៅចោះប៉ុន្តែសូមពុកកុំធ្វើរួមជាមួយនឹងអ្នកម៉ាក់អីណាមានហេតុផលជាច្រើនដែលខ្ញុំគិតថាវាមិនគួរនឹងធ្វើកូនមានហេតុផលអីទៅខ្ញុំនិយាយប្រាប់ពុកតាមត្រង់ទៅចោះខ្ញុំមិនចង់ឲ្យពុកទុកចិត្តអ្នកម៉ាក់និងបងដាវ៉ាន់ទាំងស្រុងពេកទេពុកគួរតែគិតពីរឿងនេះឲ្យបានអត់ល្អន់ខ្ញុំខ្លាចថាពេលដែលធ្វើបណ្ដាំមរតករួចអ្វីៗវានឹងប្រែប្រួលអស់ព្រោះថាសម័យនេះមនុស្សលោភលន់ខ្លាំងណាស់ណាពុកកូននិយាយនេះមានហេតុផលចាំពុកគិតមើលសិនថាតើត្រូវគួរដោះស្រាយយ៉ាងណាព្រោះពុកជ្រុលមាត់និយាយជាមួយលោកជំទាវហើយ ម៉ៃឃ្លាននៅបើឃ្លានចាំបងទៅទិញអីឲ្យហូបណាដូចជាឃ្លានដែរអីតែចាំតិចទៅខ្ញុំដូចជារឿងល្វើយនេះមើលទៅប្តីបងស្ដាយបងដល់ណាអូយអូនអូនអញឃើញអញ្ចឹងណាតែប៉ុណ្្នឹងឯងដល់ពេលទៅផ្ទះវិញមិនអញ្ចឹងទេឆ្លោះគ្នាច្រើនកូនច្រើនណាបងចាស់ពីដើមអញ្ចឹងមែនតាសម័យនេះគឺមានថ្នាំវិទ្យាគឺមានស្អីហើយបងមិនបណ្ដោយខ្លួនឲ្យមានកូនបែបនោះទេមកគេណាបងគិតថាឆាប់ឆាប់នេះហើយតែមិនដឹងថាប្រពន្ធរបស់បងចង់បានដែរអត់ទេ ប៉ុន្តែសម្រាប់បងវិញគឺចង់បានឲ្យច្រើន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 មិនចេះខ្មាស់គេទេខ្មាស់គេធ្វើស្អីគេសួរត្រង់យើងនិយាយត្រង់ទៅចាំបាច់ផុសគេធ្វើស្អីតើអៀនស្អីបងសម័យនេះហើយតើមានកូនតើមានចៅព្រឹកមិញដូចជានិយាយមានរឿងលាក់បាំងតើកូនទាំងពីរវាមានបញ្ហាអីរឿងនេះចាំខ្ញុំស៊ើបឲ្យច្បាស់លោកប៉ាអើកូនថ្ងៃហ្នឹងអត់អញ្ជើញទៅណាទេអីអូអត់ទេកូនម៉ាក់កូនទាំងពីរចេញទៅខាងក្រៅហើយអូហើយយប់មិញកូនមិនក៏មកផ្ទះអូយប់មិញហ្នឹងពេលចេញទៅធ្វើការហ្នឹងខ្ញុំទៅញ៉ាំអីក្រៅមួយមិត្តភ័ក្តិហ្នឹងហើយក៏ដាក់ជ្រុលបន្តិចទៅទៅមិនបានមកផ្ទះអូអញ្ចឹងទេបាទត្រឹមតែការជួបជុំមិត្តភ័ក្តិហើយរួចរាល់ពីការងារវាជារឿងធម្មតាទេតែយ៉ាងណាយ៉ាងណាកូនកុំចោលប្រពន្ធណាព្រោះអ្នកផ្ទះគេបារម្ភបាទកូនយល់ហើយលោកប៉ាអ៊ំចិត្តទៅនោះហើយជួយចិត្តនាងខ្ញុំផងណាខ្ញុំមានការទៅក្រៅផ្លែអត់អីទេទុកហ្នឹងឲ្យចាំអ៊ំធ្វើចាអ៊ំដាវ៉ាន់តាំងពីកូនរៀបការហើយកូនមានបញ្ហាអីអូអូយពុកធម្មតាប្តីប្រពន្ធតែតទាស់ពាក្យសម្ដីគ្នាបន្តិចបន្តួចអញ្ចឹងហីតែពួកខ្ញុំស្រឡាញ់គ្នាខ្លាំងណាស់ពួកខ្ញុំអាចនិយាយសម្រួលគ្នាបានទេពុកអញ្ចឹងពុកសប្បាយចិត្តណាសង្ឃឹមថាកូនទាំងពីរចេះស្រឡាញ់គ្នារៀងរហូតបើកូនមានបញ្ហាអីប្រាប់ពុកមកចុះពុកមិនថាអីទេបាទកូនយល់ទេពុកអញ្ចឹងកូនសុំឡើងទៅដូរខោអាវនៅលើសិនហើយចាំពេលផ្លាស់ហើយខ្ញុំចង់វិញទៅចែកលេងមួយពុកទៀតអូទៅចុះកូនបាទទៅចុះអូកែយប់មិញហ្នឹងគឺបងរវល់ជាប់ដៃមិត្តភ័ក្តិហ្នឹងទៅមិនបានមកផ្ទះអូនខំបងអីចាអត់អីចាបងញ៉ាំអីពេលព្រឹកហើយនៅអូនៅផងបងចាំញ៉ាំថៃត្រង់ហ្មងខ្ញុំធ្វើម្ហូបឆ្អិនហើយចាំខ្ញុំរៀបចំជូនបងអូខេចឹងក៏បានដែរតែបងដូរកៅអៅសិនណាចាំមកជិតក្រុមញ៉ាំពុកកូនពុកនៅម្នាក់ឯងចឹងអបសក់ឯពុកអូអបសក់ដែរធ្លាប់នៅឯនោះធ្វើការងារនេះនោះមិនទំនេរបើនៅផ្ទះវិញបានពីរនាក់នោះធ្វើឲ្យសោកសប្បាយតែជួនកាលក៏ធុញនឹងពួកគេឆ្លោះគ្នាដែរអឺនឹកដល់បងកាឡានិងបងម៉ៅខ្ញុំពិតជានឹកពួកគាត់ណាពុកអឺថ្ងៃក្រោយបើសិនជាពុកមកលេងពុកកុំភ្លេចយកពួកគាត់មកផងណាអូមិនអីទេចាំលើកក្រោយពុកមកពុកនាំគេមកលេងនឹងកូនចាពុកមីងអូមីងរៀបចំរួចរាល់របស់នេះហើយថ្ងៃនេះមីងក៏ប្រញាប់យកម្ហូបម៉ែក្មួយអូមីងថ្ងៃនេះអត់មានការងារត្រូវបំពេញផងអញ្ចឹងបានខ្ញុំឆាប់មកយកនោះចុះណាស្រាក់ខ្ញុំមីងអឺនេះស្រាក់មួយអើនិយាយអញ្ចឹងមួយរយៈនេះដូចជាមិនឃើញក្មួយឈាតើគេសុខសប្បាយអត់ក្មួយសុខកាយតែមិនសូវសប្បាយចិត្តទេមីងលោកឈាព្រោះអីការងារច្រើនពេកមីងអញ្ចឹងម៉ែនៅសម្លូតតាំងពីគ្រៀបកាយអត់មានអីណាមីងហីមិនអីទេក្មួយគេនាំគ្នាទៅលក់នៅឯផ្សារបាត់ហើយនេះទៅទាំងពីរអ្នកមិនដឹងជាយ៉ាងម៉េចយ៉ាងម៉ាទេព្រោះខានលោកមកទៅហើយមានស្អីទេមីងព្រោះមានមួយមកកណោចាំយកអញ្ចឹងស្រាក់នេះមីងប្រុងយកតាណាមីងអូគឺមីងយកតែដឡងមីងហ្នឹងណាអូអញ្ចឹងចាំខ្ញុំជូនមីងទៅត្មងអញ្ចឹងអូអរគុណឯក្មួយអញ្ចឹងតោះ មីងអរគុណក្មួយហើយណាក្មួយក្មួយអញ្ជើញត្រឡប់ទៅវិញចុះចាំមីងឲ្យម៉ៃគេមកទទួលមីងនៅថ្ងៃល្ងាចអញ្ចឹងខ្ញុំគិតថាជម្រាបលាមីងទៅវិញសិនណាមីងចាតែពាក្យចាស់គេពោលថាប្រទេសណាមិនហិលស្រីណាមិនប្រចាំប្តីនោះនេះយ៉ាតាបាត់បងទៅភ្នែកជូតបាជង្គង់ទៅហើយតើតែយូរដេកយសັບតើញាក់យូរហើយយប់មិញណៃស្វឹងខ្លាំងមែនទែនស្វឹងតសន្លប់ឈឹងហ្មងឲ្យខ្ញុំសុំទោសណាដែលខ្ញុំស្វឹងអញ្ចឹងតែយប់មិញណាបងឯងមានធ្វើអីខ្ញុំអត់អេយប់មិញណៃចាប់ដើមមុនតាបងក៏បដ ாய் តាមដំណើរដែរទៅអូយបងឯងខូចម៉េះហ៎គេចំណេញលើកខ្ញុំទៅរត់តែលើកហ្នឹងថាអញ្ចឹងក៏បានដែរតែពេលដែលនៅជាមួយអូនបងមានសេចក្តីសុខខ្លាំងមែនទែនអើយស្ដាយពីមុននោះណៃព្រមរៀបការជាមួយបងកុំអីមកដល់ឥឡូវនេះបងប្រហែលជាមានក្តីសុខខ្លាំងហើយនេះមកពីបងឯងតាខ្ញុំមកមិនហ៊ានប្រថុយមួយបងឯងម្ដងទៀតទេបងឯងជាអ្នកធ្វើឲ្យខ្ញុំរៀនចាហើយហើយជុំនិយាយមិនសប្បាយចិត្តទេអូយបានហើយទៅបងប្រញាប់ប្រទេសប្រញាប់ឪពុកម្ដាយក្មេកបងស្ដីបន្ទោសឲ្យអូខេចាំមកទៅគិតទៅបងដាវ៉ាន់នៅតែស្រឡាញ់ខ្ញុំតាបើអញ្ចឹងមែនណាខ្ញុំមិនគួរណាបណ្ដោយឱកាសល្អនេះចោលនោះទេព្រឹកនេះអូនចេញទៅខាងក្រៅជាមួយលោកជំទាវហ៎ចាពុកវាប៉ុន្តែរសៀនតិចខ្ញុំត្រឡប់មកវិញទេអូថ្ងៃនេះខ្ញុំមិនអត់ផ្ទះទេអ៊ំជួយមើលការខុសត្រូវជំនួសខ្ញុំផងជាពិសេសជួយបំរើអ្នកដឡងឲ្យបានល្អផងកុំឲ្យគេត្រឡប់ទៅវិញនិយាយដើមខ្ញុំបានចាលោកស្រីអ្នកម៉ាក់មានការចេញទៅក្រៅមែនទេម៉ាក់មែនហើយកូនម៉ាក់កូនណាក៏ទៅជាមួយដែរអញ្ចឹងមិនឃើញម៉ែរៀបចំខ្លួនតាំងពីព្រឹកអ្នកដឡងខ្ញុំសូមអនុញ្ញាតអ្នកដឡងស្រីទៅខាងក្រៅដើរលេងជាមួយខ្ញុំបន្តិចមិនអីទេអ្នកដឡងជួយតាមសម្រួលចុះអ្នកដឡងថ្ងៃហើយប្រញាប់ទៅចាអរគុណពុកខ្ញុំមានរឿងនិយាយជាមួយពុកពីរឿងបណ្ដាំមរតកមិនក៏កូនដឹងម៉ែកូនជាអ្នកប្រាប់ហ៎ចាពុកហេតុអីក៏ពុកឆាប់ធ្វើបណ្ដាំមរតកម៉េះពុកយល់ឃើញថាសុខភាពសប្តាហ៍ថ្ងៃវាមិនទៀងទាត់ទេ ថ្ងៃនេះខ្ញុំសប្បាយចិត្តណាស់តែបងឯងនៅកំដរខ្ញុំសម្រាប់ណែបងកំដរអាចគ្រប់ពេលហ្នឹងអញ្ចឹងយប់នោះមកឯងអត់ទៅផ្ទះទេហ៎អូខេមកទៅផ្ទះទេបងនៅកំដរណែទល់ភ្លឺអញ្ចឹងខ្ញុំទៅកន្លែងមកផ្លែសិនណាអូខេអើស្រួល ថ្ងៃនេះខ្ញុំស្វឹងតែខ្ញុំស្វឹងចិត្តចាប់ពីថ្ងៃស្អែកទៅខ្ញុំមិនដែលឬស្វឹងទៀតទេខ្ញុំសងអ្វីៗគ្រប់យ៉ាងដែលបងធ្វើដាក់មកលើខ្ញុំចាំតែមើលទៅអូនបងនេះបងសំឡូនបងចេះបារម្ភពីខ្ញុំដែរបងបារម្ភពីអូនតាណាគេអញ្ចេះអ่ะណែបងមកពីណាទេអេឯងចង់ដល់សោះទៅទៀតណាអូទេលោកច្រឡំខ្ញុំក៏ជួយនេះទៅទៀតតើអ่ะបាយទៅទៅយើងមើលថៃនេះមើល នេះបើគេដឹងខ្ញុំខ្មាស់គេស្លាប់ហើយមិនក៏អូនងើបព្រលឹមហ៎ខ្ញុំងើបលឿនអញ្ចឹងខ្ញុំមិនដូចអ្នកខ្លះទេគេងតែមួកអីតែមួកមកពីបងចូលគេងយប់ជ្រៅពេកចឹងតែយប់មិញបងយល់សប្តិល្អឃើញស្រីស្អាតគេងឲ្យបងមកយប់ទល់ភ្លឺពេញមកយប់បងស្រោមស្ទើរតែមិនបានព្រោះតែខ្លាចប្រពន្ធប្រច័នហ្នឹងណាប្រហែលជាយល់សប្តិឃើញសង្សារឲ្យមកទៅនោះហើយខ្ញុំនេះណាខ្ញុំមិនចេះប្រច័នផ្ដេសផ្ដាស់នោះទេព្រោះថាមនុស្សខ្ញុំនេះចិត្តទូលាយខ្លាំងណាស់ពុកចង់ធ្វើបណ្ដាំមរតកនេះឲ្យហើយដើម្បីកុំឲ្យវាពិបាកណាបើពុកធ្វើក៏ធ្វើទៅចោះប៉ុន្តែសូមពុកកុំធ្វើរួមជាមួយនឹងអ្នកម៉ាក់អីណាមានហេតុផលជាច្រើនដែលខ្ញុំគិតថាវាមិនគួរនឹងធ្វើកូនមានហេតុផលអីទៅខ្ញុំនិយាយប្រាប់ពុកតាមត្រង់ទៅចោះខ្ញុំមិនចង់ឲ្យពុកទុកចិត្តអ្នកម៉ាក់និងបងតាវ៉ាន់ទាំងស្រុងពេកទេពុកគួរតែគិតពីរឿងនេះឲ្យបានល្អិតល្អន់ខ្ញុំខ្លាចថាពេលដែលធ្វើបណ្ដាំមរតករួចអ្វីៗវានឹងប្រែប្រួលអស់ព្រោះថាសម័យនេះមនុស្សលោភលន់ខ្លាំងណាស់ណាពុកកូននិយាយនេះមានហេតុផលចាំពុកគិតមើលសិនថាតើត្រូវគួរដោះស្រាយយ៉ាងណាព្រោះពុកជ្រុលមាត់និយាយជាមួយលោកជំទាវហើយម៉ៃឃ្លាននៅបើឃ្លានណាចាំបងទៅទិញអីឲ្យហូបណាដល់ជាឃ្លានដែរអីតែចាំបន្តិចទៅខ្ញុំដូចជារឿងល្វើយនេះមើលទៅប្តីបងស្នេហ៍បងនៅហើយណាអូយអូនអូនអញឃើញអញ្ចឹងណាតែប៉ុណ្្នឹងឯងដល់ពេលទៅផ្ទះវិញមិនអញ្ចឹងទេឆ្លោះគ្នាច្រើនកូនច្រើនបងចាស់ពីដើមអញ្ចឹងមែនតាសម័យនេះគឺមានឆ្នាំវិជាគឺមានស្អីហើយបងមិនបណ្ដោយខ្លួនឲ្យមានកូនបែបនោះទេមកគេណាបងគិតថាឆាប់ឆាប់នេះហើយតែមិនដឹងថាប្រពន្ធរបស់បងចង់បានដែរអត់ទេប៉ុន្តែសម្រាប់បងវិញគឺចង់បានឲ្យច្រើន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 មិនចេះខ្មាស់គេទេខ្មាស់គេធ្វើស្អីគេសួរត្រង់យើងនិយាយត្រង់ទៅចាំបាច់ផុសគេធ្វើស្អីតើអៀនស្អីបងសម័យនេះហើយតើមានកូនតើមានចៅព្រឹកមិញដូចជានិយាយមានរឿងលាក់បាំងតើកូនទាំងពីរវាមានបញ្ហាអីរឿងនេះចាំខ្ញុំស៊ើបឲ្យច្បាស់ លោកប៉ាអើកូនថ្ងៃហ្នឹងអត់អញ្ជើញទៅណាទេអូអត់ទេកូនម៉ាក់កូនទាំងពីរចេញទៅខាងក្រៅហើយអូហើយយប់មិញកូនមិនក៏មកផ្ទះអូយប់មិញហ្នឹងពេលចេញទៅធ្វើការហ្នឹងខ្ញុំទៅញ៉ាំអីក្រៅមួយមិត្តភក្តិហ្នឹងហើយក៏ដាក់ជ្រុលបន្តិចទៅទៅមិនបានមកផ្ទះអូអញ្ចឹងទេបាទត្រឹមតែការជួបជុំមិត្តភក្តិហើយរួចរាល់ពីការងារវាជារឿងធម្មតាទេតែយ៉ាងណាយ៉ាងណាកូនកុំចោលប្រពន្ធណាព្រោះអ្នកផ្ទះគេបារម្ភបាទកូនយល់ហើយលោកប៉ាអ៊ំចិត្តនោះហើយជួយចិត្តនាងខ្ញុំផងណាខ្ញុំមានការទៅក្រៅសម្រាប់ខ្ញុំគ្មានបញ្ហាអីទេតែខ្ញុំមិនចង់ឲ្យបងរងគ្រោះដូចជាខ្ញុំទោះបីគេរៀបការជាមួយនឹងម៉ៃក៏ដោយតែចិត្តគេនៅតែនឹកគិតដល់នាងកែជានិច្ចមិនក៏ឲ្យដឹងរឿងច្បាស់មែនព្រោះព្រឹកមិញខ្ញុំបានទៅស៊ើបមើលថាពួកគេមិនព្រមចុះដំណេកជាមួយនឹងគ្នាហើយខ្ញុំមានផុសតាងចាប់ថ្នាក់គេបានទៀតមូលហេតុនេះហើយព្រោះតែគេនៅស្រឡាញ់នាងកែបើសិនរឿងហ្នឹងពិតដូចណែនិយាយមែនណាបងមិនព្រមឲ្យពួកគេធ្វើចឹងជាដាច់ខាតគេមិនអាចធ្វើជួសធ្វើភ្លៀងគម្រាមបេះដូងបងបានទេវាត្រូវតែអញ្ចឹងហើយព្រោះបងធ្លាប់និយាយប្រាប់ខ្ញុំហើយតើហើយបើគេមិនឲ្យយើងបានសេចក្តីសុខយើងក៏ត្រូវតបទៅវិញដែរនេះលោកសម្រាប់ចិត្តច្បាស់ហើយថាមិនចូលគេងក្នុងមុងនេះនៅទៅប្រហែលជាមិនអីទេព្រោះកាលពីល្ងាចមិញខ្ញុំបានយកថ្នាំបាញ់មូសបាញ់ហើយហើយអញ្ចឹងក៏ល្អដែរតាមចិត្តលោកចុះខ្ញុំចូលគេងមកនេះអញ្ចឹងចុះសិនម៉ែជប់ស្មាននេះហើយអត់សម្រានទេហើយម៉ែម៉ែអត់ទៅងុយទេកូនម៉ែមានរឿងខ្លះចង់ប្រាប់កូនហើយនឹកឃើញអីក៏បោះមកជួបកូនតែម្ដងទៅហើយថ្មនេះហើយប្តីឯងអត់ត្រឡប់មកវិញទេហ៎ដាវ៉ាន់គេអាសាដើរយំអញ្ចឹងមែនទេកូននេះញឹកញាប់ដែរហ៎អត់ទេម៉ែលុះត្រាតែគាត់រវល់ទៅគាត់មកវិញយប់ជ្រៅម៉ែមានរឿងខ្លះចង់ប្រាប់កូនពីរឿងបណ្ដាំមរតកពុកឯងឥឡូវពេលនេះគាត់កំពុងតែធ្វើបណ្ដាំមរតកជាមួយម្ដាយក្មេកឯងហើយហើយនៅសក់ហេតុអីក៏ពុកគាត់ចង់ធ្វើបណ្ដាំមរតកអញ្ចឹងម៉ែអូយម៉ែមិនយល់ពីបំណងគាត់ទេកូនអ្វីដែលគាត់ធ្វើឬគាត់សម្រេចហើយម៉ែពិបាកនឹងជំទាស់គាត់ណាអត់អីទេម៉ែអញ្ចឹងចាំកូនទៅពិគ្រោះរឿងនេះជាមួយគាត់ខ្លួនឯងចុះអញ្ចឹងម៉ែមានរឿងតែប៉ុណ្្នឹងឯងដែលចង់ប្រាប់កូនណាកូនសម្រាប់ទៅម៉ែទៅទុកម៉ែវិញហើយចាម៉ែនិយាយយ៉ាងណាទៅធ្វើឲ្យពុកផ្លាស់ប្ដូរចិត្តបានខ្ញុំនឹងដាវ៉ាន់នៅមិនទាន់ចាស់សម្រងគ្នាទាំងស្រុងទេទោះបីជាខ្ញុំរៀបការជាមួយគេហើយក៏ដោយក៏ចិត្តយើងទាំងពីរនៅតែឆ្ងាយពីគ្នាខ្លាំងណាស់អាឡូណាំអាឡូបងដាវ៉ាន់ឥឡូវខ្ញុំមកដល់ភ្នំពេញហើយហើយបងឯងនៅណាហ្នឹងហ៎គេប្រាប់ថាពីមួយថ្ងៃទៅបានមកអូយខ្ញុំធុញណាទៅខ្ញុំមកភ្លាមភ្លាមតែម្ដងទៅឥឡូវបងតនេអត់អឺប្រហែលជាមិនបានទេព្រោះឪពុកម្ដាយក្មេកបងមកលេងមកអីទេអញ្ចឹងបើបងរវល់ក៏រវល់ចុះត្រូវហើយឥឡូវបងមានប្រពន្ធហើយបងត្រូវយកចិត្តឪពុកម្ដាយក្មេកបងឯងអញ្ចឹងហើយ សុំទោសពុកម៉ែគឺខ្ញុំមានការចាំបាច់នៅខាងក្រៅហើយត្រូវតែឥឡូវហ្នឹងហើយមិនដឹងថាស្មោះម៉ានខ្ញុំត្រឡប់មកវិញទេ អត់អីទេកូនបើកូនរវល់ការងារទៅចុះណាបាទទៅចុះកូនពុកមិនថាអីទេបាទអរគុណពុកម៉ែបងទៅណារវល់ធ្វើស្អីអញ្ចឹងបានក្របើកទ្វារមែនមិនធ្វើមកចឹងណាបងបងចាំច្រាឡើងចុកជើងអស់ហើយនេះហើយចុះគេថាមួយថ្ងៃថាមកអីបងណាដាច់ចិត្តចោលអូនហ៎មើលម៉ែកុំធ្វើអញ្ចឹងមើលណាំបងនៅមិនដឹងមកទេនេះជិះបងសប្តាហ៍ហ្នឹងនឹកអូនខ្លាំងមែនទែនហើយពេលបានជួបអូនហ្នឹងគឺបងសប្បាយចិត្តណានេះបងធ្វើអញ្ចឹងដាក់ខ្ញុំហើយចុះប្រពន្ធបងបងគិតយ៉ាងម៉េចក្រែងពីមុនណាបងស្រឡាញ់គេសឹងអីហីពីមុនណាអញ្ចឹងមែនតែឥឡូវបងគ្មានអារម្មណ៍រស់នៅជាមួយនឹងនាងទេព្រោះអីគេបង្ងើយកន្តើយដាក់បងខ្លាំងពេកហ្នឹងនេះប្រហែលជាគេនៅនឹកសង្សារចាស់គេតែដឹងបងមិនខ្វល់ទេបើគេនៅសង្សារចាស់គេគេចង់ត្រឡប់ទៅវិញបងលេងគេចោលពេលណាក៏បាននេះបងចង់លេងលះហីខំរៀបការអស់លុយទាំងពាន់មិនបងចង់ឲ្យពួកគេទៅរស់នៅជាមួយគ្នាអញ្ចឹងមែនតែបងមិនដឹងថាសង្សារចាស់គេនោះជាណាគេទេសង្សារចាស់គេគឺសម្លូតនឹងឯងសម្លូតចុះគេណែតាក់ទងជាមួយគេពីមុនតាក់ទងតែពេលនេះឈប់តាក់ទងឯងព្រោះគេធ្វើខ្ញុំឈឺចាប់ពេក